ឯងសម្ដីថ្លោះណាស់ ឯងគង់តែដឹងគ្នាទេ យើងទៅវិញហើយ។ ឲ្យពីឯងចេះធ្វើការទេ កុំទៅបន្ទោសអ្នកណាអី យកស្អីបិទបាំងកន្លែងស្អុយនឹងទៅ វាចប់បាត់ទៅហើយ។ ត្រូវប៉ូលីសទៅឆែកហើយ ព្រមទាំងចាប់គេបញ្ជូនទៅដោះស្រាយតាមផ្លូវច្បាប់ទៀត។ រឿងរកស៊ីមិនទៀងត្រង់ នៅក្នុងផ្ទះខាងម្ដាយក្មេកនាពេលនេះ កំពុងតែមានការតវ៉ាមិនពេញចិត្តពីសំណាក់កូនប្រសាច្បងស្រី ដែលទាមទារចង់បានសម្បត្តិឪពុកម្ដាយក្មេក។ ពុកម៉ែកំពុងតែមើលរំលងកូនប្រសាច្បងដូចជាខ្ញុំហើយ ធ្វើអញ្ចឹងដូចជាមិនឲ្យតម្លៃកូនប្រសាច្បងទេ។ កូនប្រុសច្បងពុកម៉ែជួយពុកម៉ែធ្វើការរកស៊ី តម្រាំតែមានបានមកដល់សពថ្ងៃនេះ មិនមែនជារឿងងាយស្រួលឡើយ ពុកម៉ែគួរតែគិតពីរឿងនេះផងទៅ។ កូនប្រសាស្ងប់អារម្មណ៍សិនទៅកូនស្រី កុំធ្វើឲ្យរឿងនេះក្លាយទៅជារឿងធំដុំអី។ កូនជាកូនប្រសាច្បង ពុកម៉ែតែងតែចែកទ្រព្យឲ្យលើសគេគ្រប់ពេល កូនតវ៉ាចង់បានអ្វីទៀតនោះ? កូនគួរតែយោគយល់ខ្លះទៅណាកូនប្រសា។ ម៉ែកូនឯងនិយាយត្រូវហើយ កូនគួរតែយោគយល់ដល់ពុកម៉ែផង។ ពុកម៉ែគ្រាន់តែជួយដល់កូនពៅដែលគ្នាមិនទាន់រៀបការ ផ្ដល់ប្រាក់ឲ្យបង្កើតមុខរបរ ដូច្នេះកុំប្រកាន់អីណាកូន។ កូនប្រសាកុំខឹងអីណាកូន ចាត់ទុកថាជួយដល់ប្អូនកូនទៅ យើងជាគ្រួសារតែមួយទេ កូនប្រសាគួរតែគិតពីចំណុចនេះផងទៅ។ តែគេមិនទាន់មានប្តីទេ ម្យ៉ាងទៀតនាងក៏ជាកូនស្រី រៀបការរួចប្តីចិញ្ចឹមដដែលសោះ តើត្រូវចែកទ្រព្យឲ្យធ្វើអីទៅ? នាងមិនមែនជាកូនប្រុសឯណា ប្តីខ្ញុំទេដែលជាកូនប្រុស គួរតែទទួលបានអ្វីៗគ្រប់យ៉ាង។ កូនប្រុសឬស្រីគឺសុទ្ធតែកូនទាំងអស់ហ្នឹង កូនសំខាន់ដូចគ្នា កូនមិនគួរបែងចែកស្រីឬក៏ប្រុសនោះទេ ព្រោះវាមិនស័ក្តិសមនឹងចរិតដែលយើងត្រូវបង្ហាញ។ កូនរៀនសូត្របានចេះដឹងជ្រៅជ្រះដែរ កូនគួរតែនិយាយស្ដីឲ្យតម្លៃដល់មនុស្សគ្រប់គ្នាផងណា។ បើកូននិយាយស្ដីបែបនេះ គឺប្រៀបបីដូចជាកូនកំពុងតែមើលងាយប្អូនថ្លៃដែលជាកូនស្រីពុកម៉ែហើយ។ ពុកម៉ែពិតជាលំអៀងណាស់ ពេលប្តីខ្ញុំចេញពីធ្វើការ ខ្ញុំនឹងនាំគាត់មកម្ដងទៀត។ និយាយចប់ហើយ នាងក៏បានចាក់ចេញទៅ។ កូនប្រសាយើងម្នាក់នេះចង់បានតែម្នាក់ឯង មិនចង់ចែកអ្នកណាទេ។ យើងមិនគួរឲ្យកូនប្រសាដឹងទេ មុននឹងចែកអ្វីដល់កូនស្រីរបស់យើង នាងចង់បានជាងកូនប្រុសយើងទៅទៀត។ ខ្ញុំគិតថាយើងគួរតែលាក់ហើយ ថ្ងៃក្រោយនោះកុំឲ្យកូនប្រសាបានដឹងឲ្យសោះ នាំតែមានរឿងឆ្លោះប្រកែកគ្នានោះទេ។ ម៉ែវាឯងនិយាយត្រូវណាស់ លើកក្រោយយើងគួរតែធ្វើបែបនេះ។ ដល់នេះមកដល់ផ្ទះរបស់នាង ដោយម្ដាយនាងកំពុងតែបញ្ចុកបាយចៅប្រុសដែលមានវ័យ3ឆ្នាំ។ មានរឿងអីនឹងកូន ដូចជាខឹងមកពីណាអញ្ចឹង? ខ្ញុំខឹងជាមួយម៉ែឪក្មេកខ្ញុំណាស់ ដែលចែកលុយចែករបស់ឲ្យកូនស្រីពៅគាត់យកទៅធ្វើដើមទុនរកស៊ី ដោយមិនសួរយោបល់ពីខ្ញុំនិងកូនប្រុសគាត់សោះ។ ក្នុងនាមខ្ញុំជាកូនប្រសាច្បង ហើយកូនប្រុសជាកូនច្បងគាត់ទៀត គាត់ធ្វើបែបនេះបានដោយរបៀបណាទៅ? កូននិយាយត្រូវហើយ ក្នុងនាមកូនជាកូនប្រសាច្បង គាត់គួរតែពិភាក្សាជាមួយកូននិងប្តីរបស់កូន ម៉ែឪក្មេកកូនធ្វើបែបនេះមិនត្រឹមត្រូវនោះទេ។ ខ្ញុំពិតជាខឹងណាស់ម៉ែ គ្រួសារខាងគាត់ធ្វើអីមួយគឺរំលងក្បាលខ្ញុំបែបនេះ។ កូនគួរតែប្រាប់ប្តីកូនពីរឿងនេះហើយ ប្រយ័ត្នកូនពៅលេបតបាក់យកទ្រព្យដែលនៅសេសសល់អស់ទៅ។ ចាំម៉ែ អ្នកលក់ចេញចូលចេញចូលពីក្នុងហាងនេះ ខណៈដែលម្ចាស់ហាងកំពុងតែបុកបញ្ជីចំណូលចំណាយ។ ចំណូលខែនេះបានច្រើនគួរសមដែរ មិនខាតទេ មានតែចំណេញ ល្មមយកលុយដែលខ្ចីពុកម៉ែមកធ្វើដើមរកស៊ីនេះសងគាត់វិញហើយ។ ពុកម៉ែឃើញដែរទេ ខ្ញុំមិនធ្វើឲ្យពុកម៉ែខកចិត្តនោះឡើយ កូនស្រីពុកម៉ែគឺពូកែបែបនេះ។ ខណៈដែលនាងកំពុងតែបុកបញ្ជី ប្អូនប្រុសរបស់នាងក៏បានចូលមកដល់។ ថៅកែស្រី ទំនេរដែរទេ? អាចមានពេលនិយាយជាមួយគ្នាដែរឬអត់? បងប្រុសចេញពីធ្វើការលឿនម្ល៉េះ មិនបាច់ហៅខ្ញុំបែបនេះនោះទេ ខ្ញុំនៅតែជាប្អូនស្រីរបស់បង មិនមែនជាថៅកែស្រីអីទេ។ ឃើញប្អូនបើកហាងលក់ដាច់អញ្ចឹងបងសប្បាយចិត្តណាស់ ព្រោះមិនចាំបាច់លាដៃសុំលុយពីបងទៀត។ ខ្ញុំធំហើយណាបងប្រុស ខ្ញុំមិនចង់លាដៃសុំលុយពីពុកម៉ែនិងបងប្រុសទៀតទេ។ បានប្អូនដឹងក្តីបងមានតែសប្បាយចិត្ត ជូនពរឲ្យកាន់តែជោគជ័យណាប្អូនសម្លាញ់។ ចាអរគុណណាស់បងប្រុស។ ថ្ងៃនេះប្រពន្ធបងទៅរករឿងពុកម៉ែដល់ផ្ទះ ពីរឿងដែលឯងខ្ចីលុយពុកម៉ែយកមកបើកមុខរបរនេះ បងមិនដឹងថាត្រូវនិយាយបែបណាជាមួយប្រពន្ធបងពីរឿងនេះទេ។ បងថ្លៃធ្វើបែបនេះ ព្រោះតែគាត់គិតថាខ្ញុំនឹងមិនសងលុយទៅពុកម៉ែវិញឡើយ គាត់ចង់បានទ្រព្យពុកម៉ែថែមទៀត។ ខ្ញុំមិនបន្ទោសគាត់ទេព្រោះគាត់មានកូនដែលត្រូវចិញ្ចឹមហើយបងប្រុសក៏ជាកូនប្រុសច្បងគួរតែបានអ្វីៗទាំងអស់បងថ្លៃចង់បានគឺត្រឹមត្រូវណាស់ កុំគិតពីរឿងបងថ្លៃឯងអីកុំយករឿងនោះដាក់នៅក្នុងចិត្តណាបងមិនចង់ធ្វើឲ្យទំនាក់ទំនងពួកយើងត្រូវល្អក់កករនោះទេ ខ្ញុំក៏មិនអាចគិតថាពួកយើងនឹងមានថ្ងៃនោះដែរបងប្អូនឈាមរបស់យើងគឺខាប់ជាងទឹកខ្ញុំមិនប្រកាន់ខឹងជាមួយបងថ្លៃទេអ្វីដែលគាត់ធ្វើគាត់ចង់ឲ្យគ្រួសាររបស់គាត់រស់នៅទទួលបានសុខស្រួលតើអ្នកណាដែលចង់ពិបាកនោះ អរគុណដែលឯងតែងតែយោគយល់បងនឹងឧស្សាហ៍ព្យាយាមនិយាយពីរឿងនេះជាមួយប្រពន្ធបងរំលឹកនាងពីរឿងដែលត្រូវនិយាយនិងរឿងដែលមិនត្រូវនិយាយ ចា៎ បងទៅផ្ទះសិនហើយណា បងប្រុសយកផ្លែឈើខ្លះទៅហូបខ្លះទៅមកហើយកុំឲ្យដៃទទេណា លក់ដឹងទៅលក់ទៅមិនបាច់ចែកបងប្អូនទេបើបងចង់ហូបបងនឹងទិញកុំឲ្យទទេអញ្ចឹងអីណាខ្លាចតែថ្ងៃក្រោយទម្លាប់ទៅពេលលេងឲ្យអីអាចនឹងខឹងបាន បងប្រុសយើងគឺជាបងប្អូននឹងគ្នាទេកុំនិយាយបែបនេះអី អើបងទៅសិនហើយណា ថាចាប់ហើយអ្នកដែលជាបងប្រុសក៏បានចាក់ចេញទៅតែម្ដងករណាមកដល់ផ្ទះដាក់របស់របរចោះគេស្រដីទៅកាន់ប្រពន្ធតែម្ដង បងមានរឿងចង់និយាយជាមួយអូន មានរឿងអីក៏ឆាប់និយាយមកដល់ពីធ្វើការភ្លាមមានរឿងនិយាយជាមួយប្រពន្ធផ្លេតតែម្ដងណោះ រឿងប្អូនស្រីបងអូនកុំទៅរករឿងនិយាយអីទៀតប្អូនស្រីបងមិនបានយកលុយពុកម៉ែទៅទេនាងខ្ចីពីពុកម៉ែអន្តើទុកឲ្យនាងរកស៊ីបានសុខផងទៅគ្នាខ្លួនមួយគ្នាចង់រស់នៅដោយសុខសាន្តដោយលុយខ្លួនឯងអូនមានប្តីចិញ្ចឹមហើយគួរតែនៅផ្ទះរកសេចក្តីសុខនៅក្នុងផ្ទះយើងទៅប៉ុណ្ណឹងបានទេប្រពន្ធសម្លាញ់ ខ្ញុំមិនបានទៅរករឿងស្អីទេបងកុំចេះតែថាពេកបងកុំគិតថាខ្ញុំមិនដឹងអ្វីឲ្យសោះនោះយ៉ាងណាក៏ឈាមខាប់ជាងទឹកដែរបងគិតថាពុកម៉ែបងទទួលយកលុយដែលកូនសងវិញនោះមែនទេគាត់ច្បាស់ជាមិនយកឡើយគាត់ទុកនៅនឹងនាងសម្រាប់ប្រើប្រាស់ពេលក្រោយទៀតរឿងនេះខ្ញុំដឹងច្បាស់ណាស់ដឹងថាពុកម៉ែបងស្រឡាញ់កូនលំអៀងហើយបងជាកូនច្បងទៀតមិនក៏ពួកគាត់មិនយល់អញ្ចឹងបងជាកូនប្រុសបងគួរតែទទួលបានចំណែកគ្រប់បែបយ៉ាងទាំងអស់ ពួកយើងជាកូនដូចគ្នាជាសាច់ឈាមតែមួយអ្វីដែលបងទទួលបានប្អូនស្រីបងក៏ត្រូវតែទទួលបានដូចគ្នាពុកម៉ែគាត់មិនបង្រៀនឲ្យពួកបងមានចរិតលំអៀងបែបហ្នឹងទេអូនក៏ត្រូវតែធ្វើបែបនេះដែរនៅពេលដែលយើងមានកូនអូនត្រូវតែស្រឡាញ់កូនឲ្យបានស្មើគ្នាកុំលំអៀងទៅខាងណាឲ្យសោះស្ដាប់យល់ដែរទេប្រពន្ធសម្លាញ់ ឈប់និយាយទៅខ្ញុំដូចជាមិនចង់ស្ដាប់អ្វីដែលបងនិយាយទៀតឡើយសង្កេតតិចណាស់ បើដូច្នេះសម្រេចថាយើងយល់គ្នាហើយណាបងទៅរកងូតទឹកឲ្យតិចខ្លួនសិន ទៅចោះនិយាយមិនអាចចូលគ្នាទេគ្រីលីបន្ទាប់ពីបិទហាងមកដល់ផ្ទះវិញនាងបានយកផ្លែឈើខ្លះៗទៅដាក់នៅក្នុងទូទឹកកកខណៈដែលឪពុកនាងក៏បានមកឃើញ កូនស្រីពុកមកវិញហើយអីការលក់ដូររបស់កូនយ៉ាងម៉េចដែរដាច់ខ្លាំងឬក៏អត់កូន ការលក់ដូររបស់ខ្ញុំកាន់តែលូតលាស់ប្រសើរជាងពីមុនខ្លាំងណាស់ពុក ពុកដឹងតែកូនពុកលក់ដូរកាន់តែកើនឡើងដូច្នេះពុកសប្បាយចិត្តណាស់ថ្ងៃនេះបងថ្លៃរបស់កូនមករករឿងពុកម៉ែទៀតហើយគិតទៅកូនប្រសាច្បងប៉ិនដឹងមែនដឹងរឿងសពគ្រប់តែម្ដង បដ ாய் តាមគាត់ទៅណាពុកឲ្យគាត់គិតយ៉ាងណាក៏ស្រេចតែចិត្តរបស់គាត់ចុះទោះបីជាយ៉ាងណាប្រាក់ដែលខ្ញុំលក់បានអាចយកមកបកលជូនពុកម៉ែវិញហើយពុកម៉ែចាស់ណាស់ទៅហើយមិនអាចធ្វើអ្វីបានទៀតនោះទេ មីអូនប៉ុន្តែពុកម៉ែមិនចង់បានពីកូនទេទុកធ្វើដើមរកស៊ីទៅថ្ងៃមុខទៀតចុះណាកូនពុកម៉ែគឺជាឪពុកម្ដាយកូនមិនមែនជាអ្នកចងការនោះទេកូនកុំធ្វើបែបនឹងអីណាកូនស្រី ពុកម៉ែមិនទៀមទេតែកូនចង់ឲ្យពុកម៉ែពេលនេះកូនរកបានហើយកូនចេះរកស៊ីដោយខ្លួនឯងពុកម៉ែមិនត្រូវបារម្ភខ្លាចថាកូនជំពាក់អ្នកណាទៀតនោះទេ ពុកទទួលយកក៏បានដែរឲ្យតែកូនស្រីពុករកស៊ីចម្រើនតែបើថ្ងៃណាមួយកូនខ្វះខាតកូនមករកពីពុកម៉ែចុះ ចា៎កូនស្រីបានប្រគល់ប្រាក់ដែលខ្លួនខ្ចីពីឪពុកកាលពីរកស៊ីដំបូងនោះទៅឲ្យពុកវិញ កូនស្រីពុករកស៊ីកាក់កបណា ទាំងនេះក៏ដោយសារតែកូនរបស់ពុកម៉ែដូចគ្នា អញ្ចឹងទៅសម្រាកចុះណាកូនស្រី ចាប់ពុកខ្ញុំទៅសម្រាកសិនហើយពុកក៏ដូចគ្នាណា ឪពុកនិងកូនស្រីបែកផ្លូវទៅរកកន្លែងសម្រាករៀងៗខ្លួនតែម្ដងលុះពេលថ្ងៃត្រង់គ្រីលីបានមកហាងរបស់នាងដោយបុគ្គលិកកំពុងតែរអ៊ូរទាំជាមួយនឹងផ្លែឈើដែលទៅតែមកដល់ថ្មីនេះរីណាកំពុងតែរអ៊ូរឿងអីហ្នឹងថៅកែស្រីមើលចោះខាងដាក់ផ្លែឈើមកយើងបែរជាមានផ្លែរលួយស្អុយដាក់មកមិនល្អដូចជារាល់ដងសោះខ្ញុំពិនិត្យមើលមួយព្រឹកហើយផ្លែដែលល្អខ្ញុំដាក់ទៅមកខាងផ្លែដែលខូចខ្ញុំដាក់ទៅមកខាងទៀតមិនដឹងថាពួកគេធ្វើការយូរទៅគិតស្អីខ្លះនោះទេនៅក្នុងខ្លួននោះតែយកឧបករណ៍ពិនិត្យជាតិគីមីនៅក្នុងផ្លែឈើមកត្រូវប្រកាសថាចឹងនេះផ្លែឈើរបស់យើងមានសារធាតុគីមីឬក៏អត់បើគេលេងយើងបែបនេះទៅហើយនោះមិនប្រកាសថាជើងនេះផ្លែឈើមិនមានសារធាតុគីមីនោះទេចឹងលោកឲ្យអ្នកហូបត្រូវប្រកាសថាមានសុវត្ថិភាពព្រោះគ្រួសាររបស់យើងក៏ហូបដូចគ្នាចាថកែស្រីខ្ញុំបិទតែភ្លេចឲ្យឆឹងកាត់តែពីខឹងពេកថាហើយរីណាប្រញាប់ធ្វើតាមភ្លាមភ្លាមដោយពិនិត្យមើលផ្លែឈើដែលទៅតែយកមកមានសារធាតុគីមីលើសកម្រិតហូបហើយគឺអាចប៉ះពាល់ដល់សុខភាពរបស់អ្នកហូបទៀតផងថកែស្រីមើលចោះប្រហែលជាចង់សម្លាប់អ្នកហូបហើយរស់ស៊ីជាមួយគ្នាយូរទៅកាន់តែបាត់ដៃហើយមែនទេរីណាຕົកផ្លែឈើដែលទៅចូលដាក់នៅម្ដុំនេះចោះមិនត្រូវលក់ឲ្យអ្នកណាឡើយខ្ញុំនឹងតាក់ទងទៅកាន់អ្នកដែលដាក់ផ្លែឈើនេះរកខុសត្រូវដូចគ្នាចោះចាថកែស្រីគ្រីលីបានតាក់ទងទៅកាន់អ្នកដែលដាក់ផ្លែឈើឲ្យខ្លួននោះភ្លាមភ្លាមជំរាបសួរខ្ញុំតាក់ទងពីហាងផ្លែឈើទៅមិនក៏ថ្ងៃនេះដាក់ផ្លែឈើដែលគ្មានគុណភាពឲ្យខ្ញុំបែបនេះចឹងរស់ស៊ីជាមួយគ្នាយូរហើយមិនគិតថាជួយគ្នាឲ្យជោគជ័យទាំងអស់គ្នាទេខ្ញុំបានដាក់ទំនិញទៅរួចហើយទៅដល់ទីនោះទោះបីជាទំនិញក្លាយទៅជាយ៉ាងណាក៏ខ្ញុំមិនខ្វល់ដែរទេមកសួររឿងនេះធ្វើអីដូចចេះធ្វើចំនួនសោះហ្មងធ្វើចំនួនដោយរបៀបបោកប្រាស់គេបែបនេះខ្ញុំមិនចង់ធ្វើជាមួយទៀតទេទំនិញម្ដងនេះសុទ្ធតែគីមីតើឲ្យខ្ញុំលក់យ៉ាងម៉េចទេទៅខ្វល់អីនាងចេះទៅលក់ទៅកុំហូបគឺចប់វាមិនដែលប៉ះពាល់អីទេធ្វើដល់តកែគេហើយនៅចាំឲ្យអ្នកផ្សេងប្រាប់ថាត្រូវធ្វើបែបនេះបែបនោះទៀតមែនទេតែទង្វើនេះគឺជាទង្វើបោកប្រាស់ភ្ញៀវព្រមទាំងធ្វើឲ្យប៉ះពាល់ដល់សុខភាពទៀតខ្ញុំមិនធ្វើជាដាច់ខាតខ្ញុំនឹងបញ្ជូនផ្លែឈើទាំងអស់នេះទៅវិញហើយលោកត្រូវទទួលទាត់ប្រាក់ពាក់កណ្ដាលឲ្យខ្ញុំប្រគល់ទៅឲ្យលោកនោះមកឲ្យខ្ញុំវិញដូចគ្នាអញ្ចឹងក៏បានដែរពេលផ្លែឈើមកដល់ដៃខ្ញុំវិញខ្ញុំនឹងប្រគល់លុយជូនវិញលក់ដូមចេះរកកាឡាចំណេញគេសោះធ្វើដូច្នេះតើពេលណាទើបមានបានលឿនទៅមានបានដោយវិធីបែបនេះខ្ញុំមិនចង់មានបាននោះទេគឺកុហកបោកប្រាស់គេខ្ញុំដាក់ទូរស័ព្ទចោលហើយថាចាប់ហើយគ្រីលីបានបិទទូរស័ព្ទភ្លាមភ្លាមស្របពេលជាមួយគ្នានោះភ្ញៀវរបស់នាងក៏បានដើរចូលមកសួស្តីបងថ្ងៃនេះមើលអ្វីខ្លះដែរផ្លែឈើថ្ងៃនេះមកមិនតាន់ទេថ្ងៃនេះដូចជាមិនសូវមានផ្លែឈើកន្លែងផ្គត់ផ្គង់ផ្លែឈើដឹកមកមិនតាន់ដល់មែនទេផ្លែឈើដូចជាតិចជាងរាល់ថ្ងៃថ្ងៃនេះផ្លែឈើមិនល្អខ្ញុំមិនអាចដាក់លក់ឲ្យអ្នកទិញបានឡើយអ្នកទិញទៅធ្វើការដូតដោយកម្លាំងញើសឈាមតម្រាំតែបានប្រាក់មកទិញយើងបានលក់មិនល្អបែបនេះខូចទាំងសុខភាពអ្នកទិញខូចទាំងឈ្មោះអ្នកលក់ទៀតខ្ញុំមិនបំផ្លាញខ្លួនឯងព្រោះតែការចំណេញតិចតួចបែបនោះទេអ្នកលក់បែបនេះខ្ញុំចូលចិត្តណាស់តែបើមានតម្រូវការផ្លែឈើស្រស់ៗមិនមានជាតិគីមីខ្ញុំអាចណែនាំបានព្រោះខ្ញុំស្គាល់ម្ចាស់ចំការធានាទាំងតម្លៃនិងគុណភាពតែម្ដងប៉ាត់មែនទេបងប្រុសអាចជួយខ្ញុំបានមែនទេខ្ញុំកំពុងតែខ្វះទំនិញលក់ខ្ញុំមិនចង់រងចាំទំនិញច្រើនថ្ងៃទៀតនោះទេបានខ្ញុំពិតជាអាចជួយបានមែនតាតកែស្រីតកែស្រីអាចទៅមើលផ្ទាល់ជាមួយខ្ញុំក៏បានទៅពិនិត្យមើលនិងចរចាតម្លៃជាមួយម្ចាស់ចំការទៅចាអរគុណខ្លាំងណាស់ណាបងនាពេលរសៀលអ្នកទាំងពីរបានមកដល់ចំការផ្លែឈើចម្រុះជាច្រើនគ្រីលីបានជួបជាមួយម្ចាស់ចំការព្រមទាំងចរចាពីរឿងតម្លៃទៀតផងផ្លែឈើនៅទីនេះពិតជាល្អណាស់ដោយអ្វីដែលបងប្រុសបាននិយាយពិតមែនលោកពូគិតតម្លៃដូចដែលបាននិយាយនោះតើមែនដែរទេខ្ញុំត្រូវយកទៅដាក់លក់នៅក្នុងហាងបើខាងពូសេវាកម្មល្អខ្ញុំនឹងយកទំនិញពីខាងលោកពូទៅលក់ក្នុងហាងជាមួយនឹងគ្នាតែម្ដងក្មួយស្រីកុំបារម្ភអីផ្លែឈើខាងពូមិនមានដាក់សារធាតុគីមីនោះទេពូធានាដាក់ជីវិតណាពូមកធ្វើចំការនេះក៏ពូជាអ្នកស្រឡាញ់សុខភាពដែរដូច្នេះហើយពូធ្វើតម្រូវការហូបរបស់ក្រុមគ្រួសារក្មួយអាចពិនិត្យបានពេលផ្លែឈើទៅដល់កន្លែងក្មួយថកែស្រីម្នាក់នេះល្អិតល្អន់ណាស់មកពីអញ្ចឹងហើយបានជាខ្ញុំនឹកឃើញដល់ពូដែលជាអ្នកធ្វើចំការដោយភាពស្មោះត្រង់ ពូអរគុណក្មួយហើយណាដែលក្មួយបានណែនាំកន្លែងពូដល់ក្មួយស្រីកន្លែងពូអ្នកផ្សេងក៏តាក់ទងមកដែរហ្នឹងណាតែតម្លៃរៀងទាបបន្តិចទើបគ្រួសារពូនិងពូសម្រេចចិត្តថាមិនលក់ឲ្យទេបានអញ្ចឹងសម្រេចអញ្ចឹងទៅចោះណាយប់នេះពូជួយដឹកទំនិញទៅឲ្យខ្ញុំដល់ហាងផងណាហាងខ្វះអីវ៉ាន់លក់ភ្ញៀវមកសួររកគ្រប់គ្នាបាទចាំពូហៅកូនចៅឲ្យមកជួយរៀបចំហើយនឹងដឹកឲ្យក្មួយដល់ទីតាំងតែម្ដងចា៎អរគុណណាស់ពូពូទៅវិញទេដែលត្រូវអរគុណក្មួយនោះបើមិនមានក្មួយទាំងពីរនាក់ទេពូក៏មិនបានលក់ផ្លែឈើដាច់បែបនេះដែរថែមទាំងឲ្យតម្លៃខ្ពស់ជាងអ្នកមុនទៀតផងជូនពរក្មួយស្រីជួបប្រទះតែរឿងល្អល្អក្នុងជីវិតណាចាពូគ្រីលីនិងដារ៉ូមកឈរនៅនឹងមុខចំការនាងក៏បានស្រដីមកកាន់ដារ៉ូអរគុណបងហើយខ្ញុំស្វែងរកកន្លែងដែលមានដំណាំល្អបែបនេះយូរណាស់បងជាមួយល្អហើយថែមទាំងជាអ្នកណែនាំដ៏ល្អដល់ខ្ញុំទៀតតែខ្ញុំត្រូវអរគុណយ៉ាងណាតបស័ក្តិសមនឹងបងនោះបើចង់អរគុណខ្ញុំឲ្យស័ក្តិសមអញ្ចឹងថ្ងៃស្អែកពេលយប់ទំនេរដែរទេយើងទៅញ៉ាំអីជាមួយគ្នាបើសិនជាតកែស្រីចង់អរគុណខ្ញុំតកែស្រីគួរទៅជាមួយខ្ញុំប្រហែលជាមិនបានទេព្រោះថាថ្ងៃស្អែកនេះខ្ញុំរវល់ហើយនៅហាងមានបុគ្គលិកតែម្នាក់ប៉ុណ្ណោះបើខ្ញុំប្រញាប់ចេញមកផ្ទះនាងនៅម្នាក់ឯងខ្លាចធ្វើការមិនទាន់ខ្ញុំអាចចាំបានតាទោះបីជាយប់ជ្រៅប៉ុណ្ណាក៏ដោយក៏ខ្ញុំអាចរងចាំបានដែរឲ្យតែតកែស្រីនិយាយថាយល់ព្រមជាមួយខ្ញុំចា៎បើចង់ចាំក៏ចាំចោះពេលរួចរាល់ខ្ញុំនឹងទូរស័ព្ទទៅប្រាប់បាទតកែស្រីរបស់ខ្ញុំបន្ទាប់ពីនោះអ្នកទាំងពីរក៏បែកផ្លូវគ្នាទៅផ្ទះរៀងខ្លួននៅក្នុងឃ្លាំងដាក់ទំនិញពេលនេះផ្លែឈើជាច្រើនកេះត្រូវបានដឹកជញ្ជូនមកវិញបរិះជាថកែនោះស្រាប់តែស្រដីឡើងហេតុអីក៏ត្រូវដាក់ត្រឡប់មកវិញច្រើនអញ្ចឹងពួកឯងធ្វើការរបៀបម៉េចទៅបដោយឲ្យអីវ៉ាន់ដាក់មកវិញទាំងដល់លែងចង់បើកប្រាក់ខែអស់ហើយមែនទេធ្វើកែគឺមកពីផ្លែឈើទាំងនេះពិនិត្យទៅគេថាខ្លះខូចទើបបានជាបញ្ជូនត្រឡប់មកវិញអញ្ចឹងខ្ញុំក៏មិនអាចប្រកែកបានដែរពេលអ្នកទិញយកទៅប្រើខ្ញុំយកត្រឡប់មកវិញអញ្ចឹងមកពីឯងចេះធ្វើការទេកុំទៅបន្ទោសអ្នកណាអីយកស្អីបិទបាំងកន្លែងស្អុយនឹងទៅវាចប់បាត់ទៅហើយតែវាខូចខាតច្រើនណាស់បិទបាំងវាមិនបាននោះទេលោកថកែខ្ញុំក៏មិនចង់ឃើញទិដ្ឋភាពបែបនេះដែរពួកឯងនេះចំមែនហ្មងមិនចេះធ្វើការសោះទៅមើលតំណែងថ្មីឲ្យបានល្អផងទៅហើយត្រូវបិទមាត់ឲ្យជិតអ្វីក៏មិនត្រូវនិយាយដែរឬទេយកទៅលុយហើយត្រឡប់មកវិញមកតែថកែបើយើងប្រើជាតិគីមីលើសកម្រិតអាចនឹងប៉ះពាល់ដល់សុខភាពអ្នកហូបហើយអាចនឹងមានរឿងដល់ពួកយើងដែរណាលោកថកែកុំធ្វើបែបនឹងអីខ្ញុំមិនចង់មានរឿងទេបើឯងមិននិយាយតាអ្នកណាទៅដឹងនោះបិទមាត់ឯងទៅព្រោះនេះជាផ្លូវរកលុយរបស់យើងបើមិនធ្វើអញ្ចឹងគិតតែផ្លែឈើទាំងអស់នេះនៅល្អបានយូរមែនទេទៅធ្វើការបន្តទៅហើយកុំមកនិយាយផ្ដេសផ្ដាស់ទៀតបាទចវាយថាហើយអ្នកក្រោមបង្គាប់ក៏បានទៅធ្វើការតែម្ដងចំជាមិនដឹងអីមែនហ្មងសុទ្ធតលុយនៅចំពោះមុខហើយមើលមិនឃើញទៀតនាថ្ងៃបន្ទាប់ដានីមកដល់ហាងលក់ផ្លែឈើរបស់ប្អូនថ្លៃមួយរយៈនេះរស់ស៊ីកាក់កបដល់ហើយប្អូនថ្លៃបើឯងរស់ស៊ីកាក់កបអញ្ចឹងហើយនោះឯងគួរតែកំជោទ្រព្យសម្បត្តិអីទៀតពីពុកម៉ែខ្ញុំមានកូនអាណិតដល់ក្មួយផងទៅឯងគួរតែគិតគូរពីរឿងនេះបើបងថ្លៃមករកខ្ញុំព្រោះតែរឿងនេះខ្ញុំគិតថាបងថ្លៃមិនចាំបាច់និយាយបន្តទៀតនោះទេខ្ញុំដឹងថាត្រូវធ្វើបែបណាហើយបងមើលថែប្តីបងនិងកូនឲ្យបានល្អចោះពុកម៉ែចាស់ណាស់ទៅហើយខ្ញុំមិនយកអ្វីពីគាត់ទៀតនោះទេអ្វីដែលគាត់មាននៅក្នុងពេលនេះបងថ្លៃគួរតែទុកឲ្យគាត់មើលថែខ្លួននេះពេលចាស់ទៅតែនៅចង់បានអ្វីទៀតពីពុកម៉ែដែលចាស់ទៀតនោះខានពុកម៉ែរបស់បងថ្លៃមិនគិតទៅទៀមទាទេមកទៀមទាស្អីតែពីខាងពុកម៉ែរបស់ខ្ញុំនោះឯងសម្ដីថ្លោះណាស់ឯងគង់តែដឹងគ្នាទេយើងទៅវិញហើយថាចាប់ហើយនាងក៏បានចាក់ចេញទៅវិញហាត់នឹងនិយាយជាមួយគាត់ណាស់ស្រាប់ពេលជាមួយគ្នានោះរេណាបានរត់មករកនាងព្រមទាំងយកទូរស័ព្ទមកបង្ហាញនាងទៀតផងថាកែស្រីមើលនេះចោះមានរឿងហើយមានរឿងអីទេគឺអ្នកដែលធ្លាប់ផ្គត់ផ្គង់ផ្លែឈើមកហាងរបស់យើងពេលនេះត្រូវប៉ូលីសទៅឆែកហើយព្រមទាំងចាប់គេបញ្ជូនទៅដោះស្រាយតាមផ្លូវច្បាប់ទៀតថាកែស្រីចេះដឹងខ្លួនតាន់បើមិនអញ្ចឹងទេគឺមានរឿងដោយទាំងហាងយើងទៀតខ្ញុំគិតថាខ្ញុំជ្រើសរើសត្រឹមត្រូវហើយដែលយកទំនិញពីកន្លែងផ្សេងមកដាក់លក់នៅក្នុងហាងនេះ ថៅកែស្រីនោះអ្នកណាមករោនោះជាមួយប្រចាំហាងតើខ្ញុំឃើញគាត់ទៅមកនៅមុខហាងមួយសន្ទុះធំហើយដារ៉ូបានចូលមកដល់ក្នុងហាងព្រមទាំងស្រដីមកកាន់គ្រីលីថៅកែស្រីពួកយើងអាចទៅជាមួយគ្នាបានហើយនៅខ្ញុំមកចាំយូរដែរហើយណាបងអាចសុំតកែអូនទៅជាមួយបងបានទេពួកយើងមានណាត់ជាមួយគ្នាផងថៅកែស្រីបើមានណាត់អាចទៅបានណាខ្ញុំនៅហាងម្នាក់ឯងតែអាចមើលខុសត្រូវបានហាងក៏ចិត្តដល់ម៉ោងត្រូវបិទហើយថៅកែស្រីចាក់ចេញទៅចោះខ្ញុំចង់ឲ្យថៅកែស្រីមានដំណឹងល្អឆាប់បានចឹងនៅម្នាក់ឯងប្រញាប់ចេញទៅផ្ទះផងណាចាថៅកែស្រីគ្រីលីនិងដារ៉ូបានចាក់ចេញពីក្នុងហាងមកដល់ហាងអាហារមួយកន្លែងដែលដារ៉ូបានកក់តុរួចរាល់ជាស្រេចថៅកែស្រីចង់ញ៉ាំអីក៏មកចោះទោះឲ្យខ្ញុំជាអ្នកប៉ាវហេតុអីក៏លោកត្រូវប៉ាវខ្ញុំនោះទុកឲ្យខ្ញុំជាអ្នកប៉ាវលោកទៅវិញចាស់ព្រោះលោកបានជួយខ្ញុំមកច្រើនហើយតែនេះគឺជាតួនាទីរបស់ខ្ញុំនោះទេវាជាតួនាទីរបស់មនុស្សប្រុសដូចជាខ្ញុំអញ្ចឹងសុភាពនារីដូចជាថៅកែចាំតែញ៉ាំទៅបានហើយគ្រាន់តែជាការញ៉ាំអីធម្មតាมันមានអីលើសពីនឹងទេថៅកែស្រីចំជាភ្នែកមុតមែនខ្ញុំមានគោលបំណងផ្សេងជាមួយថៅកែស្រីគឺចង់មើលចិត្តគ្នាជាមួយថៅកែស្រីតើថៅកែស្រីយល់យ៉ាងណាដែរខ្ញុំនិយាយឲ្យត្រង់ចេញពីចិត្តតែម្ដងទៅចុះគឺខ្ញុំពេញចិត្តជាមួយនាងយូរមកហើយមនុស្សដែលធ្វើការមកចត់បែបនេះព្រមទាំងមានគុណធម៌នៅក្នុងខ្លួនទៀតខ្ញុំចង់បានតកែស្រីមកធ្វើជាគូគ្រងរបស់ខ្ញុំខ្ញុំគិតថារឿងនេះគឺតទៅចូលដល់ពុកម៉ែខ្ញុំហើយបើចង់បានខ្ញុំជាគូគ្រងនោះក្នុងនាមជាកូនប្រុសខ្ញុំមិនធ្វើអីឲ្យម្លងប្រពៃណីនោះទេខ្ញុំសន្យាថាខ្ញុំនឹងចូលដល់ឪពុកម្ដាយនាងដណ្ដឹងយកនាងមកធ្វើជាប្រពន្ធរបស់ខ្ញុំតែពេលនេះយើងនៅមើលចិត្តគ្នាអាយុសិនទេខ្ញុំស្ដាប់តាមអនាគតភរិយារបស់ខ្ញុំនិយាយទាំងអស់ចាប់តាំងពីពេលនោះមកអ្នកទាំងពីរក៏បានតាក់ទងមើលចិត្តគ្នាព្រមទាំងមានផែនការសម្រាប់អនាគតជាមួយគ្នាទៀតផងថៅកែដែលលក់ផ្លែឈើមានសារធាតុគីមីនោះក៏ត្រូវផ្ដន្ទាទោសទៅតាមផ្លូវច្បាប់ពីបទរកស៊ីគិតតែប្រយោជន៍ផ្ទាល់ខ្លួនមិនគិតដល់សុខភាពអ្នកដទៃចំណែកឯការរកស៊ីរបស់គ្រីលីកាន់តែបោះជំហានទៅមុខឥតឈប់ឈរឡើយដោយសារតែការរកស៊ីទៀងត្រង់របស់នាងចំពោះអតិថិជនខ្ញុំចង់ឲ្យរឿងពួកយើងត្រូវត្រឡប់មកដូចដើមវិញខ្ញុំចង់ធ្វើជាគូដណ្ដឹងរបស់នាងម្ដងទៀតតែខ្ញុំមិនចង់ធ្វើជាគូដណ្ដឹងរបស់សម្រាមឡើយយ៉ាសំដីខ្លាំងណាស់មែនទេហ៎កុំមកចេះដឹងរឿងយើងណាពុកយើងធ្វើធំឯងច្បាស់ជាមិនរួចខ្លួនទេអាយយអូយឈប់ធ្វើបាបខ្ញុំទៅខ្ញុំរៀងចាលហើយលោកសេដ្ឋីរឿងកូនសេដ្ឋីសេដ្ឋីក្នុងភូមិដែលកំពុងតែពិបាកចិត្តព្រោះតែកូនស្រីរបស់លោកមិនព្រមចេញពីបន្ទប់សោះតាំងតែពីថ្ងៃដែលគូដណ្ដឹងរបស់នាងបានផ្ដាច់ពាក្យជាមួយនាងសំងំនៅតែក្នុងបន្ទប់លោកសេដ្ឋីក៏បានហៅអ្នកបម្រើផ្ទាល់ខ្លួនរបស់កូនស្រីមកជួបជាមួយនឹងខ្លួនតែម្ដងយើងចង់ដឹងណាស់ថាកូនស្រីយើងនៅក្នុងពេលនេះកំពុងតែមានអារម្មណ៍បែបណាហេតុអីបានជាកូនស្រីយើងមិនព្រមចេញពីបន្ទប់សោះអញ្ចឹងយើងពិតជាពិបាកចិត្តខ្លាំងណាស់កូនស្រីយើងធ្លាប់ទៅរស់រាយជាមួយមនុស្សនៅក្នុងផ្ទះតែពេលនេះបែរជាសំងំនៅក្នុងបន្ទប់តើយើងគួរធ្វើយ៉ាងណាទៅវិញអើយលោកសេដ្ឋីគួរតែរកប្តីឲ្យអ្នកនាងតែម្ដងទៅបើអ្នកនាងខូចចិត្តជាមួយគូដណ្ដឹងដល់ម្លឹងពេលមានប្តីឆ្លោះជាមួយប្តីនឹងមិនមានពេលមកខូចចិត្តជាមួយគូដណ្ដឹងដែលផ្ដាច់ពាក្យជាមួយខ្លួនទេឯងចេះតែនិយាយបានហើយឯងមិនដឹងថានៅក្នុងចិត្តកូនស្រីយើងនាងកំពុងតែទទួលរងនៅសម្ពាធអីខ្លះទេយើងជាឪពុកយើងគ្រាន់តែចង់ដឹងឮយើងមិនចង់ឲ្យកូនស្រីយើងពិបាកចិត្តព្រោះតែមនុស្សដែលមិនស្មោះត្រង់ជាមួយនាងនោះទេកូនស្រីយើងគួរតែទទួលបាននៅអ្វីដែលល្អជាងពីមុនឯងជួយមើលកូនស្រីយើងផងណាកុំបណ្ដោយឲ្យកូនស្រីយើងធ្វើអីផ្ដេសផ្ដាសឲ្យសោះចាលោកសេដ្ឋីនាងខ្ញុំនឹងតាមមើលអ្នកនាងឲ្យបានល្អជាទីបំផុតលោកសេដ្ឋីទុកចិត្តលើខ្ញុំចោះយើងទៅមើលកូនស្រីយើងសិនឯងទៅធ្វើការបន្តចុះចាលោកសេដ្ឋីនិយាយចប់ហើយលោកសេដ្ឋីក៏បានចូលទៅក្នុងបន្ទប់របស់កូនស្រីកូនស្រីតើមួយរយៈនេះកូនយ៉ាងម៉េចហ្នឹងកូនកុំទៅកើតទុកព្រោះតែមនុស្សប្រភេទនោះអី កូននៅមានអនាគតវែងឆ្ងាយទៀតណាកូនត្រូវតែគិតពីរឿងនេះផងកុំធ្វើឲ្យឪពុកបារម្ភពេកអីណាកូនស្រីនិយាយប្រាប់ពុកបន្តិចមកបានទេឲ្យពុកបានដឹងឮពីស្ថានភាពរបស់កូននាពេលនេះផងខ្ញុំមិនអីទេលោកពុកខ្ញុំគ្រាន់តែមិនចង់ចេញពីក្នុងបន្ទប់ខ្ញុំចង់នៅក្នុងបន្ទប់អានសៀវភៅនិងមិនចង់ឲ្យអ្នកណាមករំខានខ្ញុំនោះទេលោកពុកក៏យល់ថាបន្ទាប់ពីគេផ្ដាច់ពាក្យជាមួយខ្ញុំនោះវាធ្វើឲ្យខ្ញុំមិនចង់ជួបជាមួយអ្នកណាទៀតឡើយកូនស្រីកូនជ្រើសរើសធ្វើបែបនេះគឺវាមិនសមទេណាកូនដឹងដែរទេថាកូនធ្វើបែបនេះកូននឹងធ្វើឲ្យមនុស្សម្នាក់នោះគេបានចិត្តគេនឹងគិតថាកូនពិតជាទន់ខ្សោយគ្រាន់តែរឿងប៉ុណ្ណេះក៏អាចផ្លាស់ប្ដូរកូនបានទាំងស្រុងកូនមិនគិតពីពុកទេអីកូនអាណិតដល់ពុកខ្លះផងកូនត្រូវតែចេញពីបន្ទប់មើលការងារជំនួសពុកខ្លះមានអ្នកខ្លះជាពាក់លុយអ្នកខ្លះមកខ្ចីកូនគួរតែធ្វើការងារទាំងនេះជំនួសពុកម្ដងហើយកូនធ្វើខ្លួនទន់ខ្សោយកូនធ្វើឲ្យអ្នកដទៃគឺពេញចិត្តស្ដុកចំពោះទង្វើរបស់គេដែលបានធ្វើដាក់កូនហើយគេគិតថាគេនឹងបានជោគជ័យពេលចង់បំផ្លាញនរណាម្នាក់ហើយក៏អាចបំផ្លាញបានសម្រេចកូនគួរតែគិតពីរឿងនេះឡើងវិញណាកូនចាលោកប៉ុកខ្ញុំអរគុណលោកប៉ុកហើយដែលជួយណែនាំពន្យល់ដល់កូនស្រីម្នាក់នេះដែលគិតតែពីខ្វល់ខ្វាយពីខ្លួនឯងនិងមិនគិតជួយដល់លោកប៉ុកពីរឿងការងារកូននឹងមិនធ្វើដូច្នេះទៀតទេណាប៉ុកល្អណាស់កូនស្រីពុកពេលបានកូនចេះស្ដាប់បង្គាប់ឪពុកម្ដងទៀតគឺពុកសប្បាយចិត្តណាស់ត្រូវចាំថាអ្នកដទៃគេអាចបោះបង់យើងចោលបានគ្រប់ពេលគ្រប់វេលាតែយើងមិនអាចបោះបង់ខ្លួនឯងចោលបានទេណាកូនចាលោកប៉ុកពុកទៅធ្វើការបន្តទៀតហើយកូនសម្រាកចុះនិយាយចាប់ហើយអ្នកដែលជាឪពុកក៏បានចាក់ចេញពីក្នុងបន្ទប់កូនស្រីតែម្ដងលោកពុកនិយាយត្រូវខ្ញុំមិនគួរបោះបង់ខ្លួនឯងនោះទេខ្ញុំគួរតែធ្វើឲ្យខ្លួនឯងសប្បាយចិត្តមិនគួរទួញសោកជាមួយមនុស្សដែលមិនឲ្យតម្លៃខ្ញុំឡើយដួងថាចេញពីក្នុងបន្ទប់មកឈរនៅក្នុងសួនផ្កាខណៈដែលនាងឌឿនបានមកឈរក្បែរព្រមទាំងស្រដីឡើងអ្នកនាងសម្រេចចិត្តត្រឹមត្រូវហើយដែលព្រមចេញពីក្នុងបន្ទប់អ្នកនាងដឹងដែរទេអ្នកនៅក្នុងផ្សារខ្លះនិយាយថាអ្នកនាងគិតចង់បញ្ចប់ជីវិតខ្លួនឯងទៀតផងខ្ញុំមិនគិតខ្លីដោយសារតែរឿងនោះឡើយខ្ញុំគ្រាន់តែមិនយល់ថាហេតុអីក៏គេមានចិត្តអាក្រក់សាហាវយ៉ាងហ្នឹងមានខ្ញុំហើយនឹងអាចថែមអ្នកផ្សេងបានទៀតចិត្តរបស់គេសង់ពីអីទៅខ្ញុំពិតជាមិនយល់ទេអើយអ្នកនាងកុំទៅឆ្ងល់អីមនុស្សក្បត់បែបនោះដោយសារតែជាតិមុនហើយក្នុងជាតិនេះគេមិនទទួលបានក្តីស្រឡាញ់ពីឪពុកម្ដាយឬក៏គិតថាក្តីស្រឡាញ់របស់ឪពុកម្ដាយដែលផ្ដល់ឲ្យខ្លួននោះនៅតែមិនគ្រប់គ្រាន់នោះទេទៅបានជាខ្នះខ្នែងរត់រកក្តីស្រឡាញ់ពីអ្នកនេះផងអ្នកនោះផងហើយជាដំណរក្បត់របស់គេកែមិនឡើងទេសណ្ដានក្បត់នោះខ្ញុំសង្ឃឹមថាគេនឹងទទួលបានកម្មពីដែលធ្លាប់ធ្វើដាក់ខ្ញុំនោះត្រឡប់ទៅកាន់គេវិញអើយអ្នកនាងកុំបារម្ភអីអ្នកណាសាងអីអ្នកនោះនឹងទទួលបានកម្មនោះមិនខាននោះទេចាខ្ញុំក៏សង្ឃឹមថាវាបែបនេះដែរនាថ្ងៃបន្ទាប់មានអ្នកមករកលោកសេដ្ឋីដល់ក្នុងផ្ទះដែលជាភ្ញៀវរបស់លោកឪពុកនាងអញ្ជើញអង្គុយលេងសិនមកលោកម្ចាស់ទាំងពីរក្មេងៗលើកទឹកតែក្តៅមកទទួលភ្ញៀវរបស់យើងកូនស្រីចេញពីក្នុងបន្ទប់មកកូនមកទទួលភ្ញៀវពងដួងថាចេញពីក្នុងបន្ទប់ភ្លាមជំរាបសួរលោកម្ចាស់ថ្ងៃនេះមានអ្វីមែនទេលោកប៉ុកតើលោកម្ចាស់ទាំងពីរមកដល់ទីនេះលោកម្ចាស់ទាំងពីរវ័យបងកូនឯងតែប្រហែលឆ្នាំទេកូនអាចហៅថាបងបានតែពុកវិញវាទម្លាប់ធ្លាប់មាត់អស់ទៅហើយបានជាពុកហៅដូច្នេះលោកសេដ្ឋីក៏គួរតែប្ដូរពីទម្លាប់ហៅខ្ញុំដូច្នេះមកហៅខ្ញុំតែក្មួយឬក៏ហៅឈ្មោះខ្ញុំក៏បានដែរខ្ញុំនេះទម្លាប់ធ្លាប់មាត់អស់ទៅហើយដែលហៅអ្នកទាំងពីរបែបនេះនោះខ្ញុំក៏យល់ថាដូចមិត្តខ្ញុំនិយាយមិនខុសទេលោកសេដ្ឋីកុំហៅខ្ញុំបែបហ្នឹងអីពួកខ្ញុំនៅក្មេងណាស់ឬរហ័សនាមបែបនោះធ្វើឲ្យខ្ញុំស្រាវឆ្អឹងខ្នងទៅហើយបើអ្នកទាំងពីរចង់ឲ្យខ្ញុំហៅជាឈ្មោះវិញខ្ញុំហៅតាមសំណូមពរទៅចុះបាទអរគុណណាស់លោកសេដ្ឋីដែលបានធ្វើតាមសំណូមពរពួកខ្ញុំកូនស្រីក្មួយទាំងពីរគឺមកនិយាយការងារជាមួយពុកកូនអាចនៅស្ដាប់បានព្រោះថាកូនជាអ្នកបន្តតំណែងពីពុក មិនមាននរណាផ្សេងទៀតទេក្រៅពីកូន ចាលោកពក គឺជាអ្នកនាងដួងមែនទេ ពេញកំមុំស្ដោកបែបនេះខ្ញុំមើលសឹងតែមិនស្គាល់អ្នកនាងកាន់តែស្រស់ដូចនមិញអញ្ចឹងក្មួយនិយាយបែបនេះធ្វើឲ្យខ្ញុំនឹកដល់ប្រពន្ធខ្ញុំទៀតហើយអូបាទសុំទោសផងបើធ្វើឲ្យប៉ះពាល់ដល់ចិត្តលោកពូតែខ្ញុំសរសើរចេញពីចិត្តអ្នកនាងដួងពិតជាស្រស់ស្អាតណាស់បើសិនជាខ្ញុំសុំលោកពូត្រង់សុំធ្វើជាអនាគតកូនប្រសាលោកពូតើបានដែរទេខ្ញុំមិនចង់វិចវេអីច្រើននោះទេគឺបែបត្រង់បែបនេះតែម្ដងបានលោកពូមានកូនកំមុំស្អាតបែបនេះមិនគួរទុកឲ្យនៅលីវយូរនោះទេខ្ញុំសុំដាក់ពាក្យធ្វើជាកូនប្រសាលោកពូម្នាក់ផងខ្ញុំនិយាយដោយស្មោះត្រង់ទៅចុះកូនស្រីខ្ញុំទៅតែផ្ដាច់ពាក្យដែរទេហាបានន័យថាអ្នកនាងដួងជាមេម៉ាយហ៎ណែកុំនិយាយស្ដីបែបនេះប្រយ័ត្នសម្ដីរបស់ឯងផងទៅកុំហៅថាមេម៉ាយអញ្ចឹងព្រោះអ្នកនាងដួងមិនទាន់រៀបការឯណាហៅថាមេម៉ាយដូចជាខ្វះសិលធម៌ពេកហើយអខ្ញុំសុំទោសផងអ្នកនាងដួងបើសម្ដីខ្ញុំវាជ្រុលលើសលួសចំពោះអ្នកនាងខ្ញុំមិនប្រកាន់ទេតែលោកម្ចាស់កុំហៅខ្ញុំបែបនោះទៀតអីវាអាចធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់ខ្ញុំបានបាទខ្ញុំនឹងមិននិយាយអីដែលធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តអ្នកនាងទៀតទេនាពេលជប់យន្តខណៈដែលសូយើងកំពុងតែជជែកគ្នាជាមួយសេដ្ឋីដុនបន្ទាប់ពីអាហារពេលល្ងាចរួចអក្ខរាបានចេញមកខាងក្រៅខណៈនោះគេក៏បានឃើញដួងថាអង្គុយនៅក្នុងសួនច្បារជាមួយនឹងឆ្មារបស់នាងអ្នកនាងដួងលោកម្ចាស់អក្ខរាមិននៅជជែកជាមួយលោកពុកខ្ញុំទេបានជជែកមកខាងក្រៅតែម្នាក់ឯងចឹងអ្នកនាងដួងខ្ញុំសុំសួរប្រមាណសំណួរតើបានទេសួរប្រមាណសំណួរក៏បានដែរខ្ញុំរីករាយក្នុងការឆ្លើយណាស់អ្នកនាងពិតជាផ្ដាច់ពាក្យពីគូដណ្ដឹងអ្នកនាងពិតមែនណាខ្ញុំពិតជាផ្ដាច់ពាក្យជាមួយគេមែនខ្ញុំមិនបានកុហកអ្វីឡើយលោកម្ចាស់មិនជឿសូម្បីតែសម្ដីរបស់លោកពុកខ្ញុំតាមមែនដែរទេលោកពុកខ្ញុំគាត់និយាយម៉ាត់ណាគឺម៉ាត់នឹងហើយគាត់មិនដែលប្រឌិតរឿងដើម្បីកុហកអ្នកដទៃនោះទេលោកម្ចាស់សួររឿងនេះដើម្បីអ្វីទេខ្ញុំមិនចង់រៀបរាប់ប្រាប់អ្នកណានោះទេពីរឿងឈឺចាប់របស់ខ្ញុំនោះខ្ញុំអាចយល់បានថាកំហុសទាំងនោះកើតចេញមកពីអ្នកណាមនុស្សស្រីជាប្រភេទមនុស្សដែលស្មោះត្រង់ខ្លាំងណាស់នៅក្នុងទំនាក់ទំនងស្នេហាខ្ញុំសរសើរណាស់សង្ឃឹមថាអ្នកនាងអាចបានជួបបុរសដែលស្មោះត្រង់ជាមួយអ្នកនាងដោយដែលអ្នកនាងស្មោះត្រង់ជាមួយដៃគូអ្នកនាងដែរខ្ញុំលាសិនហើយបានថាចាប់ហើយអក្ខរាក៏បានចាក់ចេញពីក្នុងសួនច្បារតែម្ដងលោកម្ចាស់ម្នាក់នេះពិតជាគួរឲ្យចាប់អារម្មណ៍មែននាថ្ងៃបន្ទាប់នៅក្នុងផ្សារដួងថាជាមួយនឹងអ្នកបម្រើរបស់នាងបានមកដល់តូបលក់ក្រណាត់តែម្ដងអ្នកនាងមើលសាច់ក្រណាត់មួយនេះចោះពិតជាស្រស់ស្អាតខ្លាំងណាស់អ្នកនាងហើយស័ក្តិសមជាមួយអ្នកនាងតែម្ដងបើអ្នកនាងកាត់សម្លៀកបំពាក់ជាមួយក្រណាត់សាច់បែបនេះហើយពណ៌នេះទៀតពាក់នៅលើខ្លួនអ្នកនាងគឺដឹងតែលេចធ្លោជាងគេហើយណែនាងឌឿននិយាយត្រូវអ្នកនាងដួងណាអ្នកនាងដួងថាពាក់ពណ៌មួយនេះគឺដឹងតែលេចធ្លោព្រមទាំងស្រស់ស្អាតលើសអ្នកផ្សេងនៅក្នុងភូមិហើយស្របពេលជាមួយគ្នានោះស្រាប់តែមានអ្នកផ្សេងមកកញ្ឆក់ក្រណាត់ពីដៃរបស់នាងឌឿនតែម្ដងខ្ញុំថាសមជាមួយអ្នកនាងរបស់ខ្ញុំច្រើនជាងពណ៌មួយនេះមិនសមជាមួយអ្នកណាដូចជាអ្នកនាងខ្ញុំឡើយអើយណែនាងណានឲ្យវាមកយើងវិញភ្លាមមកយើងមកមុនទេយើងជាអ្នកដែលរើសឲ្យអ្នកនាងរបស់យើងដែលផ្ទាល់ដៃតែយើងមិនខ្វល់ទេឲ្យតែសមជាមួយអ្នកនាងយើងគឺយើងផ្គប់ចិត្តអ្នកនាងរបស់យើងហើយណែនាងណានឆាប់ឲ្យមកយើងវិញមកអូយយើងមិនឲ្យជាដាច់ខាតឌឿនមិនចាំបាច់ទៅដណ្ដើមគេទេយើងមើលពណ៌ផ្សេងទៅណាយើងក៏មិនចង់ឲ្យមនុស្សរបស់យើងទៅជលក់ជាមួយមនុស្សរបស់ឯងដែរយើងមិនឲ្យអ្វីដែលមិនល្អមកប៉ះពាល់ជាមួយយើងនោះទេជាពិសេសគឺឯងនាងមេម៉ាយអើយអ្នកនាងខ្ញុំមិនមែនមេម៉ាយទេចោះការដែលគេផ្ដាច់ពាក្យនោះជាស្អីមិនហៅថាជាមេម៉ាយទេយើងមិនចង់រាប់រោគនោះទេគឺខ្លាចតែវាឆ្លងអូយអ្នកនាងនិយាយត្រូវអើយណែកុំនិយាយបែបនេះដាក់អ្នកនាងខ្ញុំឲ្យសោះនោះរួងហេតុអីដែលថាយើងនិយាយមិនបាននោះឯងចង់ចំណុចជាមួយយើងទៅអើយប្រយ័ត្នយើងទះមាត់នោះបានហើយឌឿនបាច់ឆ្កែព្រោះកំព្រោះតាមអីណានាំតែវាហត់ទេមិនដែរលើទេអីគេថាឆ្កែព្រោះមិនដែរខំទេនាងចង់ថាឲ្យអ្នកណាទៅប្រយ័ត្នយើងទះមាត់ណាបានអ្នកនាងមិនមែនជាឆ្កែផងតែខូចចិត្តអីទេកាត់ទុកមិនសុខចិត្តធ្វើអី តឌឿនទៅកន្លែងផ្សេងទៅអើយចាអ្នកនាងដួងថានិងឌឿនបានចាក់ចេញទៅភ្លាមភ្លាមនាងដួងនាងនឹងមិនរួចខ្លួនផោះជើងទេនាងនាពេលរសៀលនៅក្នុងភូមិមានកម្មវិធីកំសាន្តជាច្រើននៅក្បែរវត្តដួងថាជាមួយនឹងឌឿនបានមកកាន់ទីនេះរំពេចនោះមានអ្នកនៅក្បែរដួងថាព្រមទាំងស្រដីឡើងដួងយើងមានរឿងត្រូវនិយាយគ្នាតែពីរអ្នកយើងប៉ុណ្ណោះណែអ្នកប្រុសសាក់មានរឿងអីចង់និយាយជាមួយអ្នកនាងខ្ញុំនិយាយនៅទីនេះបានណាខ្ញុំសុំស្ដាប់ផងវាមិនមែនជារឿងឯងដែលត្រូវចេះដឹងទេនេះជារឿងផ្ទាល់ខ្លួនរវាងពួកយើងប៉ុណ្ណោះមិនបាច់ចេះដឹងលោកមាត់ទេដួងទៅខាងនោះជាមួយបងបងពិតជាចង់និយាយជាមួយអូនមែនណាតើត្រូវនិយាយពីអីទៀតហើយរឿងរវាងពួកយើងគឺចប់យូរណាស់ហើយខ្ញុំមិនចង់នៅពាក់ព័ន្ធជាមួយទៀតទេតែបងពិតជាចង់និយាយជាមួយអូនពិតមែនសូមផ្ដល់ឱកាសឲ្យបងដើម្បីឲ្យបងបានបកស្រាយរឿងរ៉ាវទាំងនោះផងបងពិតជាមិនចង់ឲ្យរឿងពួកយើងត្រូវបញ្ចប់ទៅដោយបែបនោះទេរឿងយើងវាបានចប់យូរហើយមិនមែនតែចប់នោះទេខ្ញុំមិនចង់ស្ដាប់ការបកស្រាយអ្វីឡើយមនុស្សដែលក្បត់ទៅហើយនោះតែខ្ញុំត្រូវសោកស្ដាយអ្វីទៀតស្ដាយសម្រាប់មែនទេនិយាយជាមួយតាមសម្រួលអន្តាមិនក៏មិនចេះស្ដាប់គ្នាអញ្ចឹងដួងកុំធ្វើជាមនុស្សដែលពិបាកក្នុងការនិយាយជាមួយគ្នាអីណាខ្ញុំមកជួបនាងក្នុងនាមជាមនុស្សដែលខ្ញុំចង់តែខ្ញុំមិនចង់ជួបលោកទេសាក់ពីស្រាប់តែអូសនាងយកទៅជាមួយខណៈដែលនាងឌឿនក៏បានទៅតាមពួកគេក៏បានមកដល់កន្លែងដែលឆ្ងាយពីភ្នែកមនុស្សសាក់ពីក៏បានបន្លឺតែម្ដងខ្ញុំចង់ឲ្យរឿងពួកយើងត្រូវត្រឡប់មកដូចដើមវិញខ្ញុំចង់ធ្វើជាគូដណ្ដឹងរបស់នាងម្ដងទៀតអីតែខ្ញុំមិនចង់ធ្វើជាគូដណ្ដឹងរបស់សម្រាមឡើយយ៉ាសំដីខ្លាំងណាស់មែនទេហ៎សាក់ពីបំរុងនឹងយាដៃវីនាងតែក៏មានអ្នកចាប់ដៃគេព្រមទាំងច្រានគេឲ្យដួលទៅលើដីភ្លាមភ្លាមឯងជានរណាឯងមិនចេះដឹងរឿងរបស់យើងធ្វើអីបើមិនចង់នាំទុកដាក់ខ្លួនទេឆាប់ចេញឲ្យឆ្ងាយទៅយើងជាមនុស្សដែលចូលចិត្តចេះដឹងរឿងអ្នកដទៃតើខុសដែរមែនទេត្រង់ខ្លួនឯងជាមនុស្សប្រុសបែរជាចង់ធ្វើបាបមកលើមនុស្សស្រីតើអាចឲ្យយើងអោបដៃឈរមើលបានដោយរបៀបណាទៅតែនេះមិនមែនជារឿងរបស់ឯងផងតើឯងត្រូវមកធ្វើជាសុភាពបុរសដើម្បីអីទៅធ្វើខ្លួនជាសុភាពបុរសគឺដើម្បីការពារនារីពីអំពើអយុត្តិធម៌អំពើហិង្សាពីសំណាក់មនុស្សប្រុសកំសាកញីដែលប៉ុនប៉ងធ្វើបាបមកលើមនុស្សស្រីហើយធ្វើខ្លួនជាជើងកាងបាតផ្សារជាមួយមនុស្សពាលដូចជាឯងដែលចង់ប្រើហិង្សាលើសុភាពនារីកុំមកចេះដឹងរឿងយើងណាពុកយើងធ្វើធំឯងច្បាស់ជាមិនរួចខ្លួនទេបើឪពុកឯងធ្វើធំគាត់ច្បាស់ជាចេះបែងចែកថាអ្វីខុសនឹងត្រូវហើយមិនមែនចេះតែកាន់ជើងឯងនោះទេលោកម្ចាស់កុំរវល់ជាមួយគេអីបដិតាមគេទៅចោះគេជាអតីតគូដណ្ដឹងរបស់ខ្ញុំគេក៏មិនអាចធ្វើអ្វីមកលើខ្ញុំបានឡើយលោកម្ចាស់ពួកយើងទៅវិញទៅណែអ្នកនាងយើងត្រឡប់ទៅផ្ទះវិញទៅខ្ញុំថានៅបន្តមិនបានឡើយខ្ញុំយល់ថាបែបនេះដែរខ្ញុំនឹងជូននាងទៅផ្ទះវិញចំណែកអញវិញឯងគង់តែដឹងគ្នាហើយដែលចង់ធ្វើបាបមកលើកូនសេដ្ឋីដុននោះឯងកុំគិតថាបានរួចខ្លួនឲ្យសោះថាចាប់ហើយអក្រាក៏បាននាំដួងថានិងឌឿនចាក់ចេញទៅតែម្ដងជាលោកម្ចាស់មែនទេតើគេចេតនាឲ្យប្រកាសទៅមកដល់ផ្ទះលោកសេដ្ឋីដុនអក្រារៀបរាប់ដំណើរដើមទងពីរឿងទាំងអស់នេះប្រាប់ទៅកាន់លោកសេដ្ឋីបណ្ដាលឲ្យលោកសេដ្ឋីមានការខឹងចិត្តជាខ្លាំងពិតជាថ្លើមធំពីមេឃមែនដែលធ្វើរឿងដូចនេះចំពោះកូនស្រីរបស់យើងយើងដាច់ខាតមិនលើកលែងឲ្យឯងនោះទេអរគុណណាស់លោកក្មួយបើមិនមានក្មួយទេខ្ញុំក៏មិនដឹងរឿងនេះដែរកូនស្រីខ្ញុំជាមនុស្សដែលចូលចិត្តលាក់ណាស់ហើយមិនឲ្យមនុស្សទៅជាមួយទៀតពេលយប់ព្រលប់ប្រាប់ថាឲ្យនាំមនុស្សទៅជាមួយតែកូនស្រីនេះគឺក្បាលរឹងណាស់លោកពូចាត់ការទៅតាមនឹងចោះចំពោះមនុស្សបែបនោះទោះបីជាទុកនៅក៏ពិបាកនឹងនិយាយគ្នាដែរខ្ញុំនឹងចាត់ការលើរឿងនេះគេនឹងបានស្គាល់ពីថ្នាំខ្លាំងដែលគេចង់សាកល្បងហើយអញ្ចឹងខ្ញុំគិតថាជម្រាបលាលោកសេដ្ឋីសិនហើយបានអញ្ជើញតាមសម្រួលចុះក្មេងៗជូនដំណើរលោកម្ចាស់មនុស្សនៅក្នុងផ្ទះក៏បានជូនដំណើរអក្រាតាមបញ្ជារបស់សេដ្ឋីឯងមិនអាចរួចខ្លួនទេយើងនឹងមិនឲ្យឯងដេកបានសុខទេចាំមើលចុះនាពេលព្រឹក ឡើងសេដ្ឋីដុនក៏បានចូលមកដល់ឃ្លាំងដាក់អីវ៉ាន់ដែលមានសាក់ពីត្រូវចងដៃចងជើងនៅក្នុងបន្ទប់នេះផងដែរ។ លោកសេដ្ឋី តើគួរធ្វើយ៉ាងណាជាមួយគេទៅ? ខ្ញុំបានត្រឹមតែចាប់ចងគេទុកនោះទេ មិនមានបញ្ជាពីលោកសេដ្ឋីខ្ញុំធ្វើអីមិនបានទេបាន។ ទៅយកផ្ដៅមកឲ្យយើង។ បាទលោកសេដ្ឋី។ សេដ្ឋីដុនបានវាយខ្នងសាក់ពីជាច្រើនដងដោយមិនប្រណីដៃឡើយ។ អាយយអូយ ឈប់ធ្វើបាបខ្ញុំទៅ ខ្ញុំរៀងចាលហើយលោកសេដ្ឋី សូមលោកកុំធ្វើបាបមកលើខ្ញុំទៀតអី។ អាយអូយអូយ ឯងប្រហើនដែលហ៊ានធ្វើបាបមកលើកូនស្រីយើង អំណាចឪរបស់ឯងមិនអាចជួយឯងបាននោះទេ កុំសង្ឃឹមថាអាចទៅណារួចឲ្យសោះ។ កូនស្រីរបស់យើងតាំងពីតូចក្រូចឆ្មាមក យើងមិនដែលវាយនាងសំបីតែម្ដាយ ហើយយើងក៏មិនដែលធ្វើបាបផ្លូវចិត្តកូនស្រីយើងដែរ តែឯងសម្បត្តិត្រឹមជាមនុស្សពីលឥតបានការសាវ៉ាអប្រ័យដូច្នេះ ចង់ធ្វើបាបមកលើកូនយើងផងហ៎? កាលពេលឯងផ្ដាច់ពាក្យជាមួយកូនយើង ឯងធ្វើបាបផ្លូវចិត្តកូនយើងរួចម្ដងទៅហើយ។ យើងរងចាំមើលទង្វើឯង បើកូនយើងនៅតែមិនអាចឈប់ពិបាកចិត្តទៀត យើងដាច់ខាតមិនលើកលែងឲ្យឯងនោះទេ។ តែយប់មិញនេះឯងចង់ប្រើហិង្សាមកលើកូនយើង ហើយឥឡូវនេះដល់វេនឯងហើយ។ អូយ ជួយផង ជួយផង។ សេដ្ឋីដុនវាយផ្ដៅនៅលើរាងកាយគេមិនប្រណី ព្រមទាំងបាច់អំបិលគ្រោះនៅលើរបួសគេទៀត បណ្ដាលឲ្យគេស្រែកឈឺមិនប្រណី។ ពូកងចាត់ការវាបន្ត ហើយយកវាទៅបោះចោលនៅមុខផ្ទះវាវិញទៅ។ បាទលោកសេដ្ឋី។ លោកសេដ្ឋីចាក់ចេញពីក្នុងបន្ទប់ផ្លេតតែម្ដង។ ដួងថាបានរៀបចំផ្កាយ៉ាងស្រស់ស្អាតមួយបាច់ ខណៈដែលឪពុករបស់នាងនិយាយការងារចប់ នាងក៏បានចូលទៅក្នុងបន្ទប់នោះផងដែរ។ កូនស្រី កូនឯងចូលមកក្នុងបន្ទប់នេះមានការអីដែរ? ខ្ញុំយកបាច់ផ្កាមកជូនលោកម្ចាស់ ចង់អរគុណពីរឿងការពីយប់មិញដែលលោកម្ចាស់បានជួយខ្ញុំ។ រឿងនេះទេអីកូនស្រីពុក ក្មួយទទួលយកទៅ។ អូបាន អរគុណនាងដួង សម្រាប់ផ្កាមួយបាញ់ដ៏ស្រស់ស្អាតនេះ សម្រាប់ខ្ញុំនាងស្អាតជាងផ្កានេះទៅទៀត។ លោកម្ចាស់បញ្ចុកខ្ញុំណាស់។ អត់ទេ ខ្ញុំនិយាយការពិតអន្តា នាងដួងគឺស្រស់ស្អាតខ្លាំងណាស់។ អឺខ្ញុំបញ្ញាប់លាសិនហើយបាន។ ចា អាក្រាបានចាក់ចេញទៅភ្លាមភ្លាម។ កូនស្រីដូចជាចាប់អារម្មណ៍លើអក្រាហើយ។ មិនដឹងជានិយាយអីទេប៉ុក ខ្ញុំទៅវិញសិនហើយ។ កូនស្រីពុកអើយ បើថាចាប់អារម្មណ៍និយាយមក ពុកមិនថាអីនោះទេណា។ ដួងថាចេញពីក្នុងផ្ទះមក ក៏បានឃើញអាក្រាប្រកល់បាច់ផ្កាដែលនាងបានឲ្យគេ ទៅឲ្យនារីផ្សេងទៀត នាងក៏ស្រាប់តែស្រែកឡើង មិនអាចយកផ្កាដែលខ្ញុំប្រកល់ជូនលោកម្ចាស់ទៅឲ្យអ្នកផ្សេងទេ ខ្ញុំមិនសុខចិត្តឡើយណា។ ថាចាប់ហើយនាងក៏បានចេញទៅតែម្ដង។ ទេ យល់ច្រឡំរឿងអីទេដឹង រាជិនីទៅផ្ទះមុនចុះណា បងនឹងទៅតាមក្រោយ ជូននាងឯងទៅផ្ទះចុះ។ អាក្រាក៏ប្រញាប់ទៅតាមដួងថាភ្លាមភ្លាម។ បងប្រុសខ្ញុំចេះចាប់អារម្មណ៍មនុស្សស្រីហើយ។ ដួងថាមកដល់ក្នុងសួនច្បារ ខណៈដែលអាក្រាក៏បានមកដល់ដូចគ្នា។ នាងដួង តើនាងខឹងជាមួយខ្ញុំរឿងអីហ្នឹង? ខ្ញុំមិនបានធ្វើអីខុសទេណា។ មិនបានធ្វើអីខុសទៀតមែនទេ? លោកម្ចាស់បានឲ្យបាយផ្កាដែលខ្ញុំឲ្យទៅលោកម្ចាស់ ប្រកល់ឲ្យអ្នកដទៃ ខ្ញុំមិនសុខចិត្តឡើយណា លោកម្ចាស់មិនអាចធ្វើអញ្ចឹងទេ។ ប្អូនស្រីខ្ញុំសរសើរតែផ្កានោះស្អាត ទើបខ្ញុំឲ្យទៅនាង បងប្រុសឲ្យផ្កាទៅប្អូនស្រីតែខុសដែរមែនទេ? នាងដួងច្បាស់ជាយល់ច្រឡំជាមួយខ្ញុំក្នុងរឿងអីមួយហើយ។ អអីជាប្អូនលោកម្ចាស់ហេ ខ្ញុំខំតែប្រច័ន ប្រច័នខ្ញុំហ៎? នាងដួងកំពុងតែប្រាប់ខ្ញុំថា នាងដួងក៏មានចិត្តមកលើខ្ញុំដែរ។ ខ្ញុំលួចសម្លឹងនាងរហូតមក តាំងតែពីខ្ញុំឃើញនាងនៅក្នុងបន្ទប់ លួចមើលនាងតាមបង្អួចរហូត ខ្ញុំចង់សារភាពយូរហើយ តែមិនដែលមានឱកាសសោះ តែក្នុងពេលនេះខ្ញុំសូមសារភាពថាខ្ញុំមានចិត្តទៅលើនាងដួង នាងយល់ព្រមធ្វើជាចំណែកមួយនៅក្នុងជីវិតរបស់ខ្ញុំដែរទេ? ខ្ញុំសូមធ្វើជាស្វាមីនាង នាងរៀបការជាមួយខ្ញុំបានទេ? រឿងបែបនេះតើទៅសួរលោកពុកខ្ញុំសិន ខ្ញុំជាកូនតាមបង្កប់លោកពុកជានិច្ចណា។ បាន ខ្ញុំនឹងចូលស្ដីទៅដឹងដល់ពុកក្មេង។ ខ្ញុំរងចាំកុំជឿពេកណា ស្អែកនេះតែម្ដងមិនឲ្យអនាគតប្រពន្ធរងចាំយូរនោះទេ អក្រាបានចូលស្ដីដណ្ដឹងឌួងថាលោកសេដ្ឋីក៏បានរើសកូនស្រីឲ្យទៅអ្នកជំនួញវ័យក្មេងដែលជាដៃគូរកស៊ីរបស់ខ្លួនតែម្ដងដោយមិនឲ្យអង្គយូរឡើយ។